ស្អែកដល់កាមមកចៃអស់លុយលីងម្នាក់កាពីរអ្នកកាកាចិត្តអស់ហើយសៃសៃជំនាន់យើងនឹងមិនត្រឹមតែកែថែមតែមានកូនពី3ទៀតហ៎ណែនេះនេះនេះឲ្យចောက်ឯងណាកាបង្ការនឹងគេមួយសតវត្សទៀតក៏មិនដឹងដែរពួកឯងគ្នារើសសង្អីនឹងនឹងឯងនេះមកពីអីរឹងពេកហ្នឹងឯងល្មមល្មមអត់អោនឯខ្លះហើយអត់អោនយ៉ាងម៉េចគ្នាកែប្រចាំសំអីហ្នឹងអោយតែគេមើលស្រីផ្សេងគឺគ្នាត្រមបានឯងអឺអឺហ្នឹងឯងមកពីម្លឹងពេកហ្នឹងត្រណាបានទៅចឹងឯងមិនគ្នាអត់មានហ្នឹងស្អាតឯងចង់បានហើយមិនចឹងគាត់មិនអាចមើលស្រីផ្សេងបាននោះអីនេះឯងនិយាយលេងនិយាយមែន